ជាគម្រានដំបូងជាមួយនឹង Microsoft Word យើងធ្វើ web ណាទៀតអាចកំណត់ទម្រង់នៃក្រដាសរបស់យើងឲ្យបានត្រឹមត្រូវអូខេអញ្ចឹងនៅពេលដែលយើង open ជាមួយនឹង Microsoft Word មកយើងចុចជាមួយនឹង blank document របស់យើងមួយអញ្ចឹងនៅក្នុង blank document នេះគឺជាគម្រានដំបូងថាតើយើងត្រូវការកំណត់ទម្រង់ក្រដាសជា default បែបណាឲ្យត្រូវទៅតាមតម្រូវការងាររបស់យើងអញ្ចឹងនិយាយថាបើសិនយើងធ្វើការងាររដ្ឋបាលអញ្ចឹងយើងត្រូវការចូលទៅកំណត់នៅក្នុង layout នៅក្នុង layout នេះគឺមានតម្រងដែលយើងត្រូវកំណត់វាទីមួយតទៅមួយ margin margin នេះគឺបានន័យថាជាទំហំនៃ space ដែលយើងអាចវាអត្តប័តបានខ្លឹមសារដែលយើងអាចវាអត្តប័តបាននៅក្នុងនឹងថាតើយើងចង់ឲ្យវាមានលក្ខណៈ norm មកឬក៏ narrow បើស្អើយើងចង់ឲ្យមាន space តលីយើងយក narrow មកវាទុកឲ្យនៅសារ game សងខាងនឹងនៅសោតិចព្រោះតែបើស្អើយើងយក norm មកគឺ default របស់វាបែបនេះតែម្ដងត定ជាមួយនឹងប្រភេទกระดาษផ្ដេកឬក៏បឈរបើស្អើយើងយកបឈរគឺយើងយកជាមួយនឹង portrait ហើយបិទ settings យក page គឺយើងយកជាមួយនឹង landscape បាទអញ្ចឹងយើងយកបិឈរចំពោះ size វិញគឺមានទំហំរបស់វាជា default ជាទូទៅបើសិនយើងយកជា default ជាមួយនឹងការ print ចេញกระดาษ RAM យើងនោះទៅគឺយើងយកกระดาษ A4 បាទกระดาษ A4 គឺវាជា default របស់វាតែប៉ុណ្ណោះហើយក្នុងនោះយើងអាចចូលទៅកំណត់ page setup មួយតាំងទៀតបានដែរយើងចូលទៅក្នុងចំណុចនេះយើងអាចធ្វើការកំណត់ជាមួយនឹង margin របស់យើង បាទចំពោះនៅក្នុងកិច្ចការសាលារបស់លោកគ្រូដាក់ឲ្យជាដើមជាទូទៅគឺគេកំណត់ជាមួយនឹង margin របស់វា margin មានថា top អនុសាមាន left សាមានបាទ bottom អនុសាមាន right សាមានជាដើមជាទៅអានឹងបើសិនជាកិច្ចការសាលាអូខេមួយទៀត paper នៅក្នុង paper នេះយើងអាចកំណត់ជាមួយ size បានដូចគ្នាដែរបាទ size នៅក្នុងនេះមាន A4 A5 ជាទៅ នឹងមួយទៀតយើងអាចធ្វើការ save ជា default វា save as default បែបថានៅពេលដែលយើងកំណត់ជាតារាងបែបហ្នឹងនៅពេលដែលយើងចុច save as ជា default ហ្នឹងគឺបើកលឿនក្រោយមកវាជាប់ជាទម្រង់នឹងឲ្យយើង auto តែម្ដងបន្តមកទៀតគឺយើងចូលទៅក្នុង home យើងកំណត់បន្ថែមទៀតតកតងជាមួយនឹង font aso អញ្ចឹង font aso បើសិនជាតํารងអសរឆ្លាក់ជាទូទៅគឺយើងប្រើជាមួយនឹងផ្នែក OS mula អូខេចា៎យើងប្រើជាមួយនឹងផ្នែក OS mula ហ្នឹងទៅ បានគឺយើងប្រើជាទម្រងទម្រងឆ្លាក់តែបើមិនយើងប្រើជាទម្រងអត្ថបទទៅយើងប្រើជាមួយនឹងខ្មែរ OS Siem Reap ឬក៏ខ្មែរ Conthn ជាដើមហើយដល់ឡាចំពោះ font វិញគឺយើងអាចប្រើជាមួយទំហំ font 12ឬក៏14ទៅតាមលក្ខខណ្ឌនៃខ្លឹមសារបើមិនជាខ្លឹមសារគឺយើងប្រើជាមួយទំហំ12ទៅហើយបើមិនជាចំណងជើងអាចប្រើទំហំ14ទៅអូខេ ហើយយើងចង់ឲ្យវានៅចំជាលក្ខណៈ alignment របស់ចំកដារយើងធ្វើការ select ទៅលើវាមកយើងដាក់ចំកដារបែបនេះបាទហើយចំណុចមួយទៀតយើង enter ចុះមួយបើសិនយើងក្នុងករណីយើងចង់ដាក់ជាមួយនឹង symbol អញ្ចឹងយើងត្រូវធ្វើម៉េចទៅបាទដាក់ជាមួយ symbol បាទអញ្ចឹងដើម្បីយើងដាក់ symbol បានយើងចូលទៅក្នុង insert ហើយយើងមកមើល symbol នោះទីនេះអញ្ចឹង symbol នេះគឺយើងចុចទៅលើវាមកយើងយកមក symbol ក្នុង model symbol នេះគឺកន្លែងនេះគឺយើងទៅមើល font មួយឈ្មោះថាតតែងហើយយើងទៅ remote mode ណានមួយដែលយើងចង់បានអូខេលើទីទៀតដល់ខ្ញុំចង់បាន mode មួយនេះ insert .close អញ្ចឹងនេះអាចធ្វើការបរិយាយទំហំវិនិតិចូលទៅក្នុង home ហើយយធ្វើការបរិយាយទំហំតាមការគូអញ្ចឹងយើងឃើញថាយើងបានប្រភេទតម្រុង style បែបនេះតាមការងាររិខិតរដ្ឋបាលរបស់យើងដែលយើងធ្វើការកំណត់ទៅលើវាអូខេ